យើងហៅពេលនេះជារដូវស្ងាត់ភ្ញៀវដែលភាសាអង់គ្លេសថា Low Season នៅក្នុងខេត្តសៀមរាបប៉ុន្តែវាមិនមែនជា Low Season នោះទេយើងគួរហៅថាវាជា Green Seasons តើហេតុផលអ្វីបន្ទាប់ទៅនេះខ្ញុំនឹងពន្យល់និងចែករំលែកពាក្យថា Green Season បន្ទាប់ពីការដើរហាត់ប្រាណក៏ដូចជាការដើរកម្សាន្តរបស់ខ្ញុំនៅព្រឹកនេះនៅតំបន់អង្គរឬក៏នៅពីមុខអង្គរនេះតែម្ដងអញ្ចឹងមិនមែនជាបញ្ហាទេហើយក៏មិនមែនជារដូវស្ងាត់ភ្ញៀវនោះដែរពិតណាស់នៅក្នុងខែនេះជាខែឧសភាមេឃអាចនឹងមានភ្លៀងរលឹមស្រិចៗតិចៗប៉ុន្តែអ្នកដឹងថាភ្លៀងរលឹមទាំងអស់នោះជាពេលវេលាដែលល្អដែលធ្វើឲ្យព្រៃឈើទាំងមូលមានអារម្មណ៍ថាមានសន្តិភាពមានជីវិតជីវ៉ាយ៉ាងអស្ចារ្យខ្យល់អាកាសត្រជាក់ចុះមកហើយវាត្រជាក់វាស្រស់ស្រាយណាស់ជាពិសេសនៅមុខអង្គរដែលយើងឃើញនេះយើងត្រូវតែផ្លាស់ប្ដូរការយល់ពីការកម្សាន្តនៅក្នុងខេត្តសៀមរាបទៅខែប្រាំងតែខែវស្សាក៏យើងអាចមកដែរខ្ញុំបញ្ជាក់ថាខែនេះគឺចូលដល់ខែវស្សាហើយដូច្នេះបើសិនជាភ្ញៀវជាតិនិងអន្តរជាតិកុំផ្ដោតអារម្មណ៍ទៅលើតែអាកាសធាតុភ្លៀងហើយខ្លាចរអាមិនចឹងទេឈប់យល់ច្រឡំទៀតទៅមេឃស្រទុំភ្លៀងរលឹមស្រិចៗវាមិនមែនជាហេតុផលឲ្យយើងមិនអាចមកលេងសៀមទេប៉ុន្តែរដូវវស្សានេះក៏ជាហេតុផលដែលល្អអាចារ្យណាស់ដែលយើងគួរមកពីព្រោះរដូវទាំងអស់នេះឬក៏រដូវវស្សានេះគឺជាពេលវេលាដែលមួយគត់ដែលបងប្អូនឬក៏ភ្ញៀវទេសចរនឹងអាចឃើញព្រៃឈើនៅតំបន់អង្គរប្រែក្លាយទៅជាជម្រកពណ៌បៃតងខ្ចីដ៏ស្រស់ស្អាតពោរពេញទៅដោយសំឡេងសត្វសំឡេងធម្មជាតិហើយជាពិសេសភ្ញៀវបរទេសជាច្រើនបាទក៏គាត់មកមើលសันរ៉ាយនៅព្រឹកនេះដែរបាទអញ្ចឹងមានថាគាត់ពេញចិត្តនឹងតំបន់អង្គរជាពិសេសអង្គរវត្តតែម្ដងគាត់ចង់មើលឃើញមែនទែនចុះបើវាជារដូវផ្សារមែនទែនតើយើងខ្លាចទេមិនទេដូច្នេះគម្រោងចាំរដូវដែលគិតថាមានតែពន្លឺថ្ងៃជាពិសេសរដូវវស្សាដូចនេះក៏មានភាពរីករាយសប្បាយក្នុងចិត្តជួនកាលបងប្អូនមកកម្សាន្តនៅក្នុងរដូវនេះក៏អាចឃើញនៅគេហៅថាការដំណើរកម្សាន្តដ៏ល្អបំផុតជាពិសេសបងប្អូនអាចលេងជម្រះទុកកង្វល់ចាស់ៗទាំងអស់បានឃើញធម្មជាតិស្រស់ស្រាយពណ៌បៃតងជារួមឬក៏ជាចុងបញ្ចប់ខ្ញុំគិតថាយើងមិននិយាយថាជារដូវស្ងាត់ភ្ញៀវទេគួរតែប្រើពាក្យថារដូវបៃតងវិញឬក៏ Green Season ចូលរីករាយជាមួយនឹងភ្លៀងរលឹមតិចៗឬក៏អាកាសធាតុត្រជាក់ដ៏ពិតប្រាកដនៅមុខអង្គរវត្តទាំងអស់គ្នាសូមអរគុណ